ល្បីថ្មីទៀតហើយដោយយកជនជាតិចិនដោយជួនមីនបាទសួស្តីបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ Channel Rinhap News ជនជាតិចិនជួនមីនម្នាក់ក្នុងតំបន់ចំការមីនកម្ពុជាគឺមិនមានក្នុងប្រព័ន្ធទិន្នន័យចេញចូលកម្ពុជាឡើយក្រសួងការពារជាតិកម្ពុជានៅថ្ងៃទី30ខែវិច្ឆិកានេះប្រកាសបដិសេធនៅការចោទប្រកាន់ទាំងឡាយរបស់ភាគីថៃពាក្យពួនជនជាតិចិនជួនមីននៅក្នុងតំបន់ចំការមីនរបស់កម្ពុជាដែលមានគ្រាប់មីនចាស់មិនទាន់ផ្ទុះដែលជាសំណល់ពីសម័យសង្គ្រាមជាយូរឆ្នាំមកហើយនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិយោងតាមក្រសួងកាលពីវេលាម៉ោង 3:20 នាទីទៀបភ្លឺថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2025កងការពារព្រំដែនលេខ503របស់កម្ពុជាដែលឈរជើងនៅក្នុងភូមិសាស្ត្រភូមិជោគជ័យឃុំអូបីជួនស្រុកអូជ្រៅខេត្តបន្ទាយមានជ័យបានលើសូរសំឡេងផ្ទុះគ្រប់មានចំនួន1គ្រាប់ហើយបើតាមការពិនិត្យទីតាំងឧបទ្ទវហេតុនេះបានកើតឡើងនៅក្នុងតំបន់ចំការមានរបស់កម្ពុជាដែលមានគ្រាប់មានចាស់មិនទាន់ផ្ទុះដែលជាសំណល់ពីសម័យសង្គ្រាមជាយូរឆ្នាំមកហើយជនជាតិចិនឈ្មោះស៊ីជីងគុយកាន់លិខិតឆ្លងដែនលេខ2357-5263ដែលអាជ្ញាធរថៃបានផ្សាយថាជាជនរងគ្រោះក្នុងឧបទ្ទវហេតុជួនមីននោះត្រូវបានក្រសួងមហាផ្ទៃនៃព្រះរាជាណាចក្រកម្ពុជាបញ្ជាក់ថាពុំមានឈ្មោះនៅក្នុងប្រព័ន្ធទិន្នន័យកត់ត្រាក្នុងដំណើរចេញចូលប្រទេសកម្ពុជារបស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍នោះឡើយក្រសួងការពារជាតិបដិសេធនៅការចោទប្រកាន់ទាំងឡាយរបស់ភាគីថៃនិងគូបញ្ជាក់ថាប្រទេសកម្ពុជាគោរពអនុវត្តច្បាប់អន្តរជាតិនិងមិនដែលដាក់មានថ្មីនោះទេលើពីនេះប្រទេសកម្ពុជាមិនត្រឹមតែបានខិតខំប្រឹងប្រែងបោសសម្អាតមីនដែលនៅសេសសល់ពីសង្គ្រាមដើម្បីការពារអាយុជីវិតនិងសុវត្ថិភាពរបស់ប្រជាពលរដ្ឋព្រមទាំងលើកកម្ពស់សេដ្ឋកិច្ចសង្គមប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានចូលរួមយ៉ាងសកម្មនៅក្នុងការងារដោះមីននៅក្រមឆ័ត្ររបស់អង្គការសហប្រជាជាតិផងដែរបើតាមក្រសួងពាក្យពួននឹងការងារដោះមីនមនុស្សធម៌តាមព្រំដែនកម្ពុជាថៃក្រុមការងាររបស់អង្គភាពស៊ីម៉ាក់ឬក៏ធីម៉ាក់ក្នុងនាមជាសេនាធិការឲ្យក្រុមការងារ JCTF បានចុះទៅសិក្សាវិតម្លៃនិងបន្តប្រជុំពិភាក្សាលើទីតាំងសាកល្បងនៅក្នុងតំបន់អាទិភាពនៅព្រំដែនដោយទទួលបានលទ្ធផលវិជ្ជមានជាបន្តបន្ទាប់ក្នុងន័យនេះភាគីកម្ពុជាជំរុញឲ្យភាគីថៃអនុវត្តបានម៉ឺងម៉ាត់នៅកិច្ចព្រមព្រៀងដែលភាគីទាំងពីរបានឯកភាពគ្នារួចមកហើយដោយការងារដោះមីនមនុស្សធម៌នៅតាមព្រំដែនត្រូវធ្វើឡើងតាមរយៈក្រុមការងារ CJTF និងស្របតាម SOP ដែលបានឯកភាពគ្នាជាមួយគ្នានោះក្រសួងការពារជាតិបន្តប្តេជ្ញាចិត្តក្នុងការលើកកម្ពស់សន្តិភាពស្ថិរភាពនិងភាពជាអ្នកជិតខាងល្អជាមួយថៃនិងដោះស្រាយជម្លោះដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិព្រមទាំងគោរពយ៉ាងខ្ជាប់ខ្ជួននៅសេចក្តីថ្លែងការណ៍រួមស្តីពីសន្តិភាពរវាងកម្ពុជានិងថៃដែលត្រូវបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025ពីខ្ញុំបាទ Rinhap News